chiếc bàn to tờ tiền này mình nhắm sum chun để tì hào ra sa prajam thay bột tì đập bay khay tô lá chanam pipon mà phai mùi sum rap chanam chia đầm bông này cứ chanam chút lúc này đặt cá chanam chút nung để say thay ní sờ cho cá ruột nè lúc này cá chanam chút nó không thay ní để say nơi tai mình lọ ra sa tí mà là hai bông bắt đầu phải lọ không cá vừa rừng rang ná đai sầm khăn ở rừng thông đầm lại cách cá nghe đang sốt tay bờ ba túc bay thua vậy cật đáo lúc này có tao tài check cất ở bàn cướp trông trối tớp miền biển thà trăng một đệt sau cá nó bị cào cá với chấm nồi chấm bôi lúc này bạc cá bạc bạc xì chín đô một chấm nồi chăng ngay chật miền cá prai prua pì lo một ở cọ tràn để chén cú miền cá prajat prajay ở bàn khăng khla bánh hát sơn hà ri ai sẽ cái sơn hà pro sấy cú miền chật bạc cá bạc cắn ri trong chăn chén khnì tràn nón tài cá ở rừng sang mong chấm bôi khnì bò nọ ឆ្នាំឆ្លូវសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវដូចរិស័យថ្ងៃនេះស្រុតចុះការរស់នៅនៅក្នុងថ្ងៃនេះបើមានបញ្ហាឬរឿងរ៉ាវតូចធំចូលមកគោផ្លូវចិត្តមិនត្រូវយកចិត្តទុកដាក់ច្រើនឡើយនាំតែកើតមានរឿងមិនចេះចប់ប៉ុណ្ណោះកិច្ចការងារការប្រកបការងារតូចធំលោកអ្នកតាំងតែចេះចងចាំថាការចេះធ្វើចិត្តត្រជាក់និងអត់ធ្មត់ទើបគ្មានបញ្ហាអាក្រក់ឈានចូលកើតការធ្វើចំនួន សម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញក្រាន់កម្រើកបន្តិចវិញហើយបើចង់រកស៊ីចុះហ៊ុនជាមួយអ្នកដតីក៏មានភាពល្អប្រសើរដែរតែត្រូវត្រួតពិនិត្យសមាសភាពឲ្យបានត្រឹមត្រូវប្រយ័ត្នត្រូវចាញ់បោកគេបញ្ហាស្នេហារីអាចសេចក្តីស្នេហាកំឡោះក្រមុំមានការប្រឆាំងនិងចង់ចាញ់ឈ្នះគ្នាច្រើននាំឲ្យកើតការរកកម្មចិត្តមិនតិចនោះឡើយឆ្នាំខាល សម្រាប់លោកអ្នកដែលកើតឆ្នាំខាលដូចរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅនៅក្នុងថ្ងៃនេះទូលោកអ្នកប្រកបកិច្ចការអ្វីក៏ដោយក៏អាចចាប់ផ្ដើមពេញដៃពេញជើងបានហើយការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលចំណូលបន្តិចព្រោះតែការប្រជែងគ្នាច្រើនហើយពិសេសប្រយ័ត្នមានចំនួនវិវាទព្រោះតែការដណ្ដើមអតិថិជនគ្នាបញ្ហាស្នេហារីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីមានភាពផុយស្រួយចំនួ
ដែលជាការបង្ហាញពីការប្រុងប្រយ័ត្នខ្ពស់ចំពោះការប្រកបការងារនៅពេលនេះលោកអ្នកមិនត្រូវហ៊ានរិះគន់ចៅហ្វាយនីឡើយប្រយ័ត្នជញ្ជាំងមានត្រជាកាត់មានរឿងរ៉ាវជាប់គន់ដល់អាត្មាខ្លួនវិញការធ្វើចំនួន ចំពោះលោកអ្នកប្រកបរបររកស៊ីជួញដូរទោះជួញទីជិតឆ្ងាយមិនសូវដូចសំប្រកបប៉ុន្មានដែរគឺច្រើនខកបំណងហើយពិសេសឲ្យប្រយ័ត្នកើតរឿងរ៉ាវជំនួសវិវាទថែមទៀតបញ្ហាស្នេហាឫអាចសេចក្តីស្នេហាកំឡុងក្រុមមុំកើតមានការរកកម្មចិត្តនិងជំរងចម្រាស់ចំពោះគ្នាច្រើនឆ្នាំរងសម្រាប់លោកអ្នកដែលកើតឆ្នាំរងឌូរិស័យថ្ងៃនេះល្អជាមធ្យមការរស់នៅ លោកអ្នកកើតឆ្នាំរងនៅក្នុងខែនេះបើទោះបីឌូរិស័យស្រុតចុះប៉ុន្តែឌូរិស័យឆ្នាំល្អជាមធ្យមម្ល៉េះហើយលោកអ្នកក៏អាចគ្រប់គ្រងដំណើរជីវិតបានល្អប្រសើរមួយចំនួនដែរកិច្ចការងារការប្រកបការងារនៅក្នុងថ្ងៃនេះលោកអ្នកជួបបញ្ហាណីណាយនិងប្រទាំងប្រទះច្រើនបន្តិចតែយ៉ាងណាក៏មានការរីកលូតលាស់សន្សំៗដូចសពមួយដងការធ្វើចំនួន សម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរទោះជួញទីជិតឆ្ងាយវិញពុំសូវក៏ប្រសើរទេគួរមានការប្រយ័ត្នប្រយែងបន្តិចពីព្រោះមានតែក្រុមមនុស្សចាំផ្ដួលរលំដោយក្តីឈ្នានីច្រើនបញ្ហាស្នេហាឫអាចសេចក្តីស្នេហាកំឡុងក្រុមមុំគុំគប់បីលែងមេះមកច្រើននាំការតែរឿងសៅហ្មងមានតែបញ្ហាប្រទាំងប្រទើសជាមួយគ្នាតែប៉ុណ្ណោះឆ្នាំម្សាញ់សម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់ឌូរិស័យថ្ងៃនេះស្រុតចុះការរស់នៅ លោកអ្នកកើតឆ្នាំម្សាញ់ដំណើរជីវិតនៅក្នុងខែនេះមានភាពរលូនល្អទៅមុខសន្សំសន្សំហើយធ្វើអ្វីក៏តែងឆ្លើយតបផលក្រាន់សុខស្រួលចិត្តកិច្ចការងារការប្រកបការងារច្រើនតែពុំសូវមានការចុះសម្រុងជាមួយអ្នកដទៃឡើយហើយពិសេសឲ្យប្រយ័ត្នគេទម្លាក់កំហុសឲ្យថែមទៀតការធ្វើចំនួន
សម្រាប់ថ្ងៃនេះដោយសារឌូរិស័យដាំក្បាលចុះដូចនេះការប្រកបរបររកស៊ីជួញដូរមានការថយចុះច្រើនបន្តិចហើយបើមានបើករបរថ្មីផងនោះតែងមិនសូវសមដូចបំណងសោះឡើយបញ្ហាស្នេហារីឯសុភ័ណភាពស្នេហាកំឡោះក្រមុំមានការប្រែប្រួលប្រដូផ្លាស់ព្រោះជួនត្រូវរើគ្នាជួនតោះតែងគ្នាឆ្នាំមមីសម្រាប់លោកអ្នកដែលកើតឆ្នាំមមីឌូរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅលោកអ្នកកើតឆ្នាំមមីមានដំណើរជីវិតភ្លឺថ្លាតាំងតែពីដើមខែមកពីព្រោះថាខែនេះឌូរិស័យឡើងខ្ពស់ម្ល៉េះហើយរាល់បញ្ហាជីវិតមិនជួបអ្វីជាឧបសគ្គច្រើននាំពិបាកឆ្លងកាត់នោះឡើយកិច្ចការងារសម្រាប់ថ្ងៃនេះដែរបើទោះបីមានការមមាញឹកលោកអ្នកត្រូវស្រវ៉ាស្រទិញពីព្រោះមិនអត់ប្រយោជន៍ទេគឺជោគសំណាងនោះនឹងហិចមកឲ្យវិញនៅពេលក្រោយការធ្វើចំនួនសម្រាប់លោកអ្នកប្រកបប្រព័ន្ធរកស៊ីជីនដូប្រកាសដែលធ្លាប់តែបាល់ហួសឬហោះរំលងនេះពេលនេះអាចឈងចាប់បានខ្លះៗមកវិញហើយបញ្ហាស្នេហារីឯស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្តីបើលោកអ្នកចង់ផ្សំផ្គុំគ្រួសារឬចូលនិយាយដល់ចាស់ទុំតែងសម្រាប់ជោគជ័យដូចគាត់បំណងឆ្នាំមមែសម្រាប់លោកអ្នកដែលកើតឆ្នាំមមែដូចរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅនៅក្នុងថ្ងៃនេះទោះលោកអ្នកធ្វើអ្វីក៏ដោយតែងតែជឿនលឿនសន្សំទៅមុខជានិច្ចក្រៅពីនេះបើមានបញ្ហាតូចធំតែងអាចដោះស្រាយចេញដោយងាយស្រួលថែមទៀតកិច្ចការងារបើលោកអ្នកចង់សម្រេចចិត្តអ្វីមួយតែងទទួលផលប្រយោជន៍មកវិញនាពេលក្រោយផងការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរមិនថាទីចិត្តឆ្ងាយតែងហត់ផ្លែផ្កានិងប្រមូលផលចំណេញពេលត្រឡប់ចូលផ្ទះវិញគួរជាទីកក់ក្ដៅបញ្ហាស្នេហារីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយប្រពៃឆ្នាំវកសម្រាប់លោកអ្នកដែលកើតឆ្នាំវកដូចរិស័យថ្ងៃនេះល្អជាមធ្យមការរស់នៅបើស្ត្រីនៅក្នុងថ្ងៃនេះគឺមិនត្រូវឆាប់ត្រជាស្រាជឿទុកចិត្តគេពេកនោះឡើយព្រោះបើកាលណាធ្លោះធ្លោយធ្លាក់ក្នុងគ្រោះចាញ់បោកគេហើយមិនងាយស្ដារឡើងវិញទេកិច្ចការងារការប្រកបការងារពុំត្រូវយកអារម្មណ៍ដាក់ខ្លួនច្រើននោះឡើយហើយត្រូវចងចាំថាទោះនៅទីណាក៏មានមនុស្សបែបនេះឬក៏មានមនុស្សដែលពិបាកជាងនេះទៅទៀតត្រូវគិតថាបញ្ហាមួយចំនួនកើតឡើងជារឿងធម្មតារបស់ជីវិតមនុស្សយើងការធ្វើចំនួនការប្រកបប្រព័ន្ធរកស៊ីជួញដូរជួបបញ្ហាប្រទាំងប្រទើសនិងពិសេសឲ្យប្រយ័ត្នចំនួនវិវាទកើតឡើងថែមទៀតបញ្ហាស្នេហារីឯបញ្ហាគូក្រងប្តីប្រពន្ធនិងគូស្នេហ៍កំឡោះក្រមុំក្នុងពេលនេះមានភាពស្និទ្ធស្នាលដូចប្រក្រតីមិនមានអ្វីរកម្មចិត្តគួរឲ្យកត់សម្គាល់នោះឡើយឆ្នាំរកាសម្រាប់លោកអ្នកដែលកើតឆ្នាំរកាដូចរិស័យថ្ងៃនេះស្រុតចុះការរស់នៅលោកអ្នកដែលកើតឆ្នាំរកានៅក្នុងសប្តាហ៍នេះដំណើរជីវិតដែរភ្លឺថ្លាឬលូតលាស់ឈានទៅមុខនោះតិចតួចតែបើបញ្ហាមិនល្អនោះក៏តែងកើតមានច្រើនឯបញ្ហាការងារល្អមានតិចឯអាក្រក់នោះក៏មានច្រើនជាងនេះទៀតកិច្ចការងារដោយឡែកការប្រកបការងារនៅក្នុងថ្ងៃនេះវិញចូលប្រយ័ត្នការឡើងទីខ្ពស់ពីព្រោះថាងាយផ្លត់ធ្លាក់ចុះឬជួបបញ្ហាលំបាកដោយប្រការណាមួយណាការធ្វើចំនួនបើជាអ្នកប្រកបរបររកស៊ីជួញដូរទោះជួញតិចតិចឆ្ងាយការរកផលកម្រៃមិនឆ្លើយតបដោយសេចក្តីប្រាថ្នានោះទេឬអាចនិយាយបានថាគ្រាន់មួយទប់ទល់បញ្ហាស្នេហារីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំធ្វើអ្វីៗឲ្យចេះអប់រំខ្លួនឯងទើបគ្មានពាក្យថាត្រូវមកធ្លាក់ទឹកហើយមកអង្គុយទុកសោកដែលជាការហួសពេលបាត់ទៅហើយឆ្នាំចសម្រាប់លោកអ្នកដែលកើតឆ្នាំចដូចរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅលោកអ្នកដែលកើតឆ្នាំចដំណើរជីវិតបានចាប់ផ្ដើមភ្លឺថ្លាពិសេសស្ត្រីធ្វើអ្វីមួយគឺតែងឆ្លើយតបជាផលក្រនកក់ក្ដៅកិច្ចការងារដោយឡែកការប្រកបការងារនៅក្នុងថ្ងៃនេះវិញទូដូចរិស័យថ្ងៃនេះល្អប្រសើរក្តីប៉ុន្តែលោកអ្នកមិនអាចធ្វើអ្វីដោយការមិនប្រយ័ត្នប្រយែងនោះឡើយបើពុំនោះទេផលលំបាកងាយធ្លាក់មកឲ្យរែកពុនណាស់ការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អនៅក្នុងការផ្លាស់ប្តូរមុខរបរឬបើកធ្វើចំនួនតូចធំបំផុតក្នុងរង្វង់គ្រួសារបើលោកអ្នកមានចំនួនវិវាទជាឱកាសល្អនៅក្នុងការផ្សះផ្សាហើយបញ្ហាស្នេហារីឯសុភ័ណភាពស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្តីមានការយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាក្រាន់បើឆ្នាំចុងក្រោយនេះគឺឆ្នាំកុល
សម្រាប់លោកអ្នកដែលកើតឆ្នាំកុលឌូរិស័យថ្ងៃនេះល្អជាមធ្យមការរស់នៅលោកអ្នកកើតឆ្នាំកុលពិសេសបរិសុទ្ធនៅក្នុងខែនេះច្រើនតែប៉ះពាល់ទៅលើបញ្ហាសុខភាពក្រៅពីនេះបញ្ហាកិច្ចការងារវិញអ្នកខ្លះធ្វើស្ទើរមិនទាន់រឿងប្រាក់កាក់ក៏ខ្សត់ខ្សោយនិងរឿងរ៉ាវផ្ទាល់ខ្លួនក៏ចោមរោមនាំឲ្យឈឺក្បាលច្រើនកិច្ចការងារដោយឡែកនៅក្នុងថ្ងៃនេះវិញការបំពេញការងារមិនត្រូវធ្វើប្រហែសឬធ្វើដោយរួចរួចពីដៃបានដែរបើពុំនោះទេនឹងជាអត្តពលមិនល្អណាមួយនេះពេលក្រោយនាំពិបាកដោះស្រាយការធ្វើចំនួនសម្រាប់លោកអ្នកប្រកបប្រព័ន្ធរកស៊ីជួញដូរនៅក្នុងថ្ងៃនេះជួបការលំបាកនៅក្នុងការរកផលកម្រៃណាស់ឯការជួញទីចិត្តឆ្ងាយទៀតសោតកើតមានការរកម្មរកច្រើនបញ្ហាស្នេហារីឯបញ្ហាគូស្នេហ៍ប្រុសស្រីមានការហួងហែងនិងម្នាក់ៗយកភាពប្រចាយប្រច័ណ្ឌដឹកមុខមិនតិចនោះទេចាស់នេះគឺជាឆ្នាំទាំង12ដែលនាងខ្ញុំបានជម្រាបជូនប្រចាំថ្ងៃពុធទី13ខែតុលាឆ្នាំ2021សូមចាប់តែប៉ុណ្ណេះអរគុណចំពោះការតាមដានរបស់លោកអ្នកជួបគ្នាពេលក្រោយសូមអរគុណសូមជម្រាបលា